កាន់តែក្តៅថែមមួយគម្រិតទៀតលោកសុខមាច់ថាអ្នកពពួនជេប្រមាត់ភរយានិងគ្រូសាអធិរាជស៊ុនស៊ីសមុទ្រអាចប្រឈមមុខនឹងផ្លូវច្បាប់បាទព្រីមិតយើងសង្កេតឃើញថារឿងនេះបានបន្តអស់បានឡាយយូរមកហើយក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះគឺឡើងកម្ដៅថែមមួយកម្រិតទៀតបានជាតារាចម្រៀងលោកសុខមាច់កូនធေါ်របស់លោកយាយខៅថងញ៉ុតភរយាអធិរាជស៊ុនស៊ីសមុទ្របានបញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2023នេះថា អ្នកពាក់ព័ន្ធជេរប្រមាថភរជានិងក្រសួងអធិរាជសិរីសមុទ្រអាចប្រឆោមុកច្បាប់ខណៈនេះក្រមក្រសួងបងប្អូនកូនខ្មួយគាត់បានរៀបចំឯកសារតាមប្រព័ន្ធច្បាប់ដើម្បីតបតវិញតារាចម្រៀងលោកសុម៉ាចបានបកខុសភ្ជាប់រូបភាពមួយសញ្ញលិកនៅព្រឹកនេះថាភៀបអធិមុតរបស់ពួកយើងមានកម្រិតពួកយើងមានក្រមសិលធម៌វិជាជីវៈសេចក្តីថ្លៃថ្នូរ ហើយនិក្រមក្រសាបងប្អូនកូនក្មួយរៀបចំឯកសារតាមប្រព័ន្ធច្បាប់ដើម្បីតបតទៅវិញហើយក្រោយពីវិភាសាគ្នាច្រើនលើកច្រើនសាររួចមកនេះលោកសោះម៉ាច់បានបន្ថែមដូច្នេះថាអ្នកដែលពាក់ព័ន្ធនិងអ្នកដែលបានជេរប្រមាថลูกម្ដាយដែលជាភារកិច្ចរបស់អធិរាជសន្ធិសមុទ្រ អាចប្រជុំមុខនឹងផ្លូវច្បាប់មិនខានកម្មន ਿਆ នាសាងអ្នកនោះទទួលហើយការជឿងប់ងល់ខ្វះការពិចារណាជាបញ្ហាមួយដែលធ្វើឲ្យសង្គមអន់ថយព្រោះគ្មានបានផ្តល់ផលប្រយោជន៍អ្វីបន្តិចសោះចូលគុំខ្វល់រឿងបកគុលពេកអីមហាជនជាច្រើនបានលើកឡើងថានេះជាពេលវេលាល្អដែលការពិតត្រូវបានលាតត្រដាងដល់មហាជនអ្នកគ្រប់ត្រខណៈវៀងនូនខ្មៅមិនទាន់ត្រូវបានបើកទម្លាយការពិត បណ្ដាញអស់រយៈពេលជាច្រើនខែមកហើយសូមបញ្ជាក់ថាតារាជំរៀងលោកសង្គមកាលពីពេលថ្មីៗក៏ចេញមុខបញ្ជាក់ថាលោកនឹងបន្តស្វែងរកក្ដីពិតនៅយុត្តិធម៌ជូនក្រុមគ្រួសារលោកយាយខៅថងញុតក៏ដោយជាវិញ្ញាណខណ្ឌអធិរាជសម្លេងមេសិនស៊ីសមុទ្រដែលត្រូវបានបង្រាញ់ក្នុងពេលឆាប់ៗខាងមុខ ការអង្គរបស់លោកសុខមច្នេះបន្ទាប់ពីលោកទម្លាយរឿងរ៉ាវមួយចំនួនពាក់ព័ន្ធលោកបឺតសម្្រាច់ដែលចាងថាខ្លួនជាកូនលោកតាស៊ិនស៊ីសមុទ្រខាងលោកសុខមច្បានបញ្ជាក់នាពេលថ្មីៗថាលោកបឺតសម្្រាច់គឺមិនមែនជាកូនរបស់អធិរាជសំលេងមាសស៊ិនស៊ីសមុទ្រឡើយម្យ៉ាងទៀតរឿងដែលហួសចិត្តគឺលោកបឺតសម្្រាច់ថែមទាំងក៏ហក់លោកតាកូនស្រីលោកស៊ិនស៊ីសមុទ្របានទេទូរសាពទៀលលើចំនួន20000ដុល្លារជាថ្នូរធ្វើតេស្ត DNA ថែមទៀតផង